អញ្ញាធិបតេយ្យប្រាប់ឲ្យម្ចាស់សំណងរំលោភដីចំណៃផ្លូវជាតិលេខ62ចំណុចគីឡូម៉ែត្រលេខ65នៅភូមិភ្នំដៃស្រុករវៀងសូមរុះរើជាបន្ទាន់ខណៈការរៀបចំដាក់លូពង្រីផ្លូវនិងធ្វើនៅពេលឆាប់ៗ មន្ត្រីសាធារណការនិងដឹកជញ្ជូនខេត្តព្រះវិហារនឹងរៀបចំធ្វើការពង្រីកផ្លូវសងខាងជាមួយនឹងការជីកដីដាក់លូអុយលូមូលនៅចំណុចគីឡូម៉ែត្រលេខ65តាមបណ្ដោយផ្លូវជាតិលេខ62ក្នុងភូមិសាស្ត្រភូមិភ្នំដៃឃុំរមណីស្រុករវៀងនៅថ្ងៃទី23ខែតុលាឆ្នាំ2025ខាងមុខនេះសូមប្រជាពលរដ្ឋដែលបានសាងសង់សំណង់រំលោភដីចំណៃផ្លូវនៅចំណុចនេះសូមរុះរើចេញជាបន្ទាន់ លោកសំលៀងត្រីប្រធានមន្ត្រីសាធារណការដឹកជញ្ជូនខេត្តព្រះវិហារបានថ្លែងប្រាប់ឲ្យដឹងនៅព្រឹកថ្ងៃទី12ខែតុលាឆ្នាំ2025នេះថាដោយស្ថានភាពបន្ទាន់នៅភូមិព្រំដែកឃុំរមណីស្រុករវៀងត្រង់ចំណុចគីឡូម៉ែត្រលេខ65ផ្លូវមានការពិបាកធ្វើដំណើរខ្លាំងដោយភ្លៀងធ្លាក់ជោកជាំនិងមិនមានប្រព័ន្ធរំដោះទឹកគ្រប់គ្រាន់មន្ត្រីសាធារណការដឹកជញ្ជូនខេត្តព្រះវិហារនិងអាជ្ញាធរស្រុករវៀងនឹងរៀបចំ ជីកដីដាក់លូអុយលូមូលដើម្បីរំដោះទឹកជាមួយនឹងការពង្រីកផ្លូវដោយក្រាលកៅស៊ូDBST ប្រវែង563ម៉ែត្រពង្រីកទៅទាំង5ម៉ែត្រសងខាងដោយចាប់ផ្ដើមបើកការដ្ឋាននៅថ្ងៃទី23ខែតុលាឆ្នាំ2025ខាងមុខនេះជាមួយគ្នានេះដែរលោកសំរឿងត្រីបានធ្វើការអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋដែលជាម្ចាស់លំនៅឋាននិងទីតាំងអាជីវកម្ម ស្ថាប័នបណ្ដាលការដ្ឋានសងខាងខាងលើនេះសូមចូលរួមសហការរុះរើសំណងផ្សេងៗដែលបានសាងសង់រំលោភដីចំណៃផ្លូវឲ្យបានរុះរាន់មុនពេលថ្ងៃចាប់ផ្ដើមបើកការដ្ឋានលោកក៏បានអំពាវនាវប្រជាពលរដ្ឋមេត្តាចូលរួមគោរពច្បាប់សូមកុំបំពានយកដីចំណៃផ្លូវធ្វើអាជីវកម្មដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនកុំចាក់ដីខ្ពស់ជាងផ្លូវនិងកុំដឹកទំនិញលើសទម្ងន់កំណត់